ឥឡូវនេះកូនធំហើយ ល្មមអាចយល់ដឹងនៅរឿងរ៉ាវរបស់ជីវិតបាន បើមិនច្រើនក៏ខ្លះខ្លះដែរ។ កូនគង់តែបានដឹងហើយថា ពុកម្ដាយស្រឡាញ់កូនច្រើនប៉ុណ្ណា កូនប្រៀបបីដូចជាកែវភ្នែក ឬក៏ថ្លើមប្រមាត់របស់ម៉ែឪដូច្នោះឯង។ ពុកម្ដាយនឿយហត់ក្នុងកិច្ចការងាររាល់ថ្ងៃនេះ កូនក៏ដឹងថាដើម្បីកូនគ្រប់គ្នានឹងឯង។ បើសម្រាប់តែមាត់ពីរកាពះពីររបស់ពុកម្ដាយទេនោះ ពុកម្ដាយមិននឿយហត់ដូច្នេះទេ។ ដែលពោលមកនេះ មិនមែនចង់រំលឹកគុណ ហើយប្រាថ្នានៅការតបស្នងអ្វីក្រៅតែអំពីចង់ឲ្យកូននឹងបានទៅជាមនុស្សល្អនោះឡើយ។ តាមពិតម៉ែឪត្រូវការអ្វីអ្វីច្រើនយ៉ាងពីកូនមែន គ្រាន់តែនិយាយមិនចេញ ហាក់ដូចជាទឹកលិចដល់មាត់ចឹងឯង។ ចូលកូនដឹងចុះ សំបីមេដាបិតាទាំងឡាយ